ច្បាស់លោះហើយលោកបារីនិងម្ដាមដាក់ប្រកាសកំណត់ថ្ងៃខែរៀបការក្រោយពីបើកចំហពីទំនាក់ទំនងស្នេហ៍ថ្មីថ្មីនេះមួយរយៈនេះនៅលើបណ្ដាញសង្គមមហាជនអ្នកគាំទ្រជាច្រើនបានផ្ទុះការចាប់អារម្មណ៍តាមដានខ្លាំងចំពោះទំនាក់ទំនងរវាងតារាសម្ដែងប្រុសរូបសង្ហាគឺលោកបារីនិងអ្នកជំនួញអនឡាញដ៏ល្បីគឺម្ដាមដាជាពិសេសចាប់តាំងពីឃើញសម័យខ្លួនខាងប្រុសគឺលោកបារីបានចេញមុខ live វីដេអូនិយាយប្រកាសបើកចំហពីទំនាក់ទំនងស្នេហ៍របស់អ្នកទាំងពីរជាសាធារណៈតាមរយៈវីដេអូ live នោះតារាប្រុសបារីក៏បាននិយាយបញ្ជាក់ច្បាស់ៗពីទំនាក់ទំនងរវាងលោកនិងម្ដាមដាបានឲ្យដឹងថាគឺបច្ចុប្បន្នទំនាក់ទំនងពិតប្រាកដមែនដែលជាស្នេហាច្បាស់លាស់ព្រមទាំងមានគម្រោងរៀបការកសាងអនាគតគ្រួសារជាមួយគ្នាទៀតផងក្រោយពីបើកចំហពីចំណងស្នេហ៍ជាសាធារណៈពេញមុខពេញមាត់ឃើញថាលោកបារីនិងម្ដាមដាគឺកាន់តែបង្ហាញសកម្មភាពផ្អែមល្ហែមយ៉ាងមានក្តីសុខជាលក្ខណៈគ្រួសារជាហោហែនៅលើបណ្ដាញសង្គម Facebook តួយ៉ាងថ្មីៗនេះអ្វីដែលកាន់តែធ្វើឲ្យមហាជនអ្នកតាមដានចាប់អារម្មណ៍និងបង្ហាញការអបអរទៀតនោះគឺក្រោយពីបានឃើញគូស្នេហ៍ដ៏ស្រស់ស្អាតនិងស្រស់សង្ហាមួយគូនេះបាននិយាយនៅក្នុងវីដេអូ Live ដោយប្រកាសកំណត់ខែរៀបចំកម្មវិធីមង្គលការរវាងអ្នកទាំងពីរហើយគឺនៅក្នុងខែ2ដើមឆ្នាំ2025ខាងមុខនេះចាពុកម៉ែបងប្អូនទាំងអស់គ្នាចាឃើញថាបន្ទាប់ពីប្រកាសចំណងស្នេហ៍ជាសាធារណៈពេលនេះម្ដាមដានិងលោកបារីគឺបានកំណត់ពេលវេលារៀបការហើយគឺអ្នកទាំងពីរនឹងចូលរោងការនៅខែ2ដើមឆ្នាំ2025ខាងមុខនេះហើយចានៅក្នុងនោះគេឃើញថាបងប្អូនមហាជនជាពិសេសអ្នកគាំទ្រអ្នកទាំងពីរគឺពិតជាមានការត្រេកអរយ៉ាងខ្លាំងចាហើយសម្រាប់ព័ត៌មាននេះដែរគឺបានឈានដល់ទីបញ្ចប់តែប៉ុណ្ណេះនិងខ្ញុំសូមអរគុណពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានតាមដានស្ដាប់ក៏ដូចជាទេសនានិងសូមជូនពរពុកម៉ែបងប្អូនទាំងអស់គ្នាមានសុខភាពល្អរកទទួលទានមានបាននិងទៅណាមកណាជួបតែសុខសុវត្ថិភាពជានិច្ចសូមអរគុណនិងសូមជម្រាបលា